អ្នកស្រាវជ្រាវបានរកឃើញប្រភេទអូរ៉ង់គែសាននិងថាឡាជាលីកាសានដែលសង្ស័យថាអាចជាប្រភេទថ្មីឬជាកំណត់ត្រាថ្មីសម្រាប់កម្ពុជានិងសកលលោកនៅក្នុងខេត្តបាត់ដំបង។ V active ជីវិតកាន់តែរីករាយកាន់តែរស់រវើក្រុមអ្នកស្រាវជ្រាវនៃក្រសួងបរិស្ថានបានរកឃើញនិងប្រមូលបាននូវប្រភេទអូរ៉ង់គែសាននិងថាឡាជាលីកាសានមួយចំនួន។ គូជាទីចាប់អារម្មណ៍សម្រាប់វិទ្យាសាស្ត្រនៅតំបន់ភ្នំថ្មកំបៅក្នុងភូមិសាស្ត្រស្រុកបានนนខេត្តបាត់ដំបងប្រភពពីក្រសួងបរិស្ថាននៅថ្ងៃទី22ខែមីនាឆ្នាំ2024នេះបានឲ្យដឹងថានៅក្នុងចំណោមសត្វដែលគេបានរកឃើញនោះប្រភេទមួយចំនួនត្រូវបានអ្នកជំនាញសង្ស័យថាអាចជាប្រភេទថ្មីឬជាកំណត់ត្រាថ្មីសម្រាប់សកលលោកនៅកម្ពុជាផងដែរ ការអ່າງនឹងត្រូវបញ្ជាក់បន្ទែមតាមរយៈការវិភាគធនធានពន្ធុរបស់សំណាកប្រភេទជីវៈចម្រុះទាំងនោះក្រោយពេលការសិក្សានិងប្រមូលទិន្នន័យនៅតាមទីវាលត្រូវបានបញ្ចប់ទិន្នន័យជីវៈចម្រុះថ្មីដែលបានពីការសិក្សានេះជាព័ត៌មានគ្រឹះចាស់សំខាន់សម្រាប់គ្រប់គ្រងដល់ការអភិរក្សជីវៈចម្រុះនិងការរីកចម្រើនផែនការគ្រប់គ្រងនិងអភិរក្សដំបានភ្នំថ្មកម្បៅទាំងនោះនៅថ្ងៃអនាគតសូមបញ្ជាក់ផងដែរថា ចាប់ពីថ្ងៃទី19ខែមីនាឆ្នាំ2024កន្លងទៅនេះនាយកកដ្ឋានជីវៈចម្រុះនៃអគ្គនាយកដ្ឋានគោលនយោបាយនិងយុទ្ធសាស្ត្រក្រសួងបរិស្ថានសហការជាមួយអង្គការសัตว์ព្រៃនិងរុក្ខជាតិកម្ពុជា FFI តាមរយៈគម្រោងអភិរក្សជីវៈចម្រុះដើម្បីកាត់បន្ថយហានិភ័យនៃជំងឺឆ្លងដែលបានឧបត្ថម្ភថាវិការពីសហភាពអឺរ៉ុបនិងមន្ត្រីនៃមន្ទីរបរិស្ថានខេត្តបន្ទាយដំងងព្រមទាំងអាជ្ញាធរដែនដីបាននឹងកំពុងចុះសិក្សាស្រាវជ្រាវ ពីប្រភេទអូរ៉ង់កេសាន់និងថាក់ឡាជេលីកាសាន់នៅតាមបណ្ដាភូមិថ្មកម្បោរដែលមានដូចជាភូមិសំពៅភូមិកណ្ដោងភូមិបណ្ណន់ភូមិរំសាយសក់ភូមិតាក្រៀមភូមិក្រពើនិងភូមិខ្ពស់ចេដើមស្ថិតនៅក្នុងស្រុកបណ្ណន់ខេត្តបាត់ដំបង V active ជីវិតកាន់តែរីករាយកាន់តែរួចរវើ